ខ្ញុំដូចមិនលើសអីទេខ្ញុំគ្រាន់ជម្រាបជូនទេយើងត្រូវតែអភិវឌ្ឍពូខាងវៀតណាមពីបកគោ3ពីដល់បកគោ0គេសិតតែកាហ្វេបាទយើងបានតែមួយទេនៅយើងដើរជំនាន់យើងដើរហ្នឹងគឺមានចម្ការហ្នឹងដល់ហើយជាដល់ហិតតាទេដល់ហិតតាទេណាស់នៅប៊ូស្រាបាទកាហ្វេបើគេគ្របព្រំដែនហ្នឹងរហូត ពីកិច្ចការគស៊ូត្រូវតែអភិវឌ្ឍទាំងអស់គ្នាតែបើអត់អភិវឌ្ឍមួយអត់អភិវឌ្ឍមួយអត់មែនប៉ុន្តែខ្ញុំមោទនភាពណាពេលដែលខ្មែរមានផ្លូវខ្លួនឯងនេះលេខប្រើផ្លូវគេហ្នឹងអាហ្នឹងបើវាលយហើយមួយទៀតខ្ញុំគាត់ជំរាបជូនណាជំរាបជូនណាព្រំដែនមុននឹងឆ្លងកាត់ត្រូវជូនដំណឹងមុនបើអត់ជូនដំណឹងទៅបានទេអត់បានទេ ខ្ញុំទៅជូនមួយថ្ងៃមុនបានអញ្ចឹងហើយបានកូវីដ19រឿងស្អីវៀតណាមមកសានសងសំណងរឹងនៅលើព្រំដែនបើមិនប្រាប់ខ្មែរបៃចោលព្រៀមបៃចោលមិនចេះទៅព្រីព្រះទៅប្រេះផ្ដាស់ឯណាខ្ញុំសំទោសតែនិយាយទៅចូលទួយើងលឺលឺថាអត់ចង់ទប់អារម្មណ៍វាអត់តាន់ណា សំទោសសំទោសខ្ញុំអត់មានខឹងទេប៉ុន្តែខ្លាចខ្លះវាវាស្ត្រេសសិតតែជូនដំណឹងមុនណាបើយើងមិនអភិវឌ្ឍឧទាហរណ៍ខ្ញុំគាត់ឧទាហរណ៍នេះខេត្តព្រៃវែងមើលជ័យវាខុសពីតំបន់ត្រីកោណខ្ញុំអត់ចង់និយាយទេប៉ុន្តែចង់និយាយថាតំបន់ដែលអស់មួយអភិវឌ្ឍអស់មួយអត់អភិវឌ្ឍខ្មែរយើងអភិវឌ្ឍដាំដលូងដាំអីចឹងទៅ ដាក់ដាំស្រូវដល់វៀតណាមវាអភិវឌ្ឍវាបានលុយពីអាដេញបរទេសមកវាអភិរក្សបាទព្រៃជ្រៅត្រង់កន្លែងអត់មានអាចចុះទីហ៊ានក៏អត់ចុះពលិសក៏អត់ចុះដល់ចុះខ្ញុំថាយីទៅទៅយកឯងបានរ៉ានមកឯងបានទៅមើលខ្ញុំចុះទៅគេថាមិនសល់មិញទៅងាប់មួយកន្លែងហ្នឹងគេអភិរក្សវាមានកពើខ្ញុំទៅកន្លែងហ្នឹងសម្ដេចក៏ថាទូទុកជាប្រវត្តិសាស្ត្រ ខ្ញុំមិនដឹងថាយ៉ាងបើទុកឯកសារហ្នឹងបាទខ្ញុំឡើងមកដួលគេដឹងយើងមកគ្មានណាដីយើងវាសើមខ្ញុំបើកលឿនហើយភរិយារបស់ខ្ញុំហ្នឹងពីដើមគាត់នៅតាមសរសេរជាមួយខ្ញុំហើយមានកូនខ្ញុំឈ្មោះអរះសពថ្ងៃហ្នឹងដួលទៅគាត់មានក្នុងផ្ទៃពោះតែអត់ទៅណាអត់មកកូនរះខ្ញុំហ្នឹងគាត់ឈប់ដើររហូតជាមួយខ្ញុំគាត់ដើរជាមួយខ្ញុំរហូតព្រោះគាត់សរសេរលឿនដូចលោករិទ្ធអញ្ចឹង រដ្ឋនឹងពេលខ្ញុំនិយាយអីគាត់វាយហើយស្អីគាត់វាយហើយស្អីប៉ុន្តែកុំព្យូទ័រនឹងវានឹងទៅដល់គាត់ឈប់ដើរតាមដើមគាត់ដើរជាមួយខ្ញុំទេដល់ឈប់ដើរនឹងបានសុំរដ្ឋាភិបាលរឹសរដ្ឋាភិបាលផ្ដល់ឲ្យ 5 នាក់មានលោករិទ្ធនឹងមានលោកខេងវិរៈនឹងមានកញ្ញាភណ្ណាមានវណ្ឌីនឹងបាទសំសើនសំសើនសំបែហ្នឹង មានទេណាហើយសួរទេឲ្យគេខ្វេខ្ញុំមកកែខ្ញុំរឹសអ្នកដែលមានសមត្ថភាពដើម្បីជំនួសប្រពន្ធខ្ញុំមុនដែលគាត់មានផ្ទៃពោះកូនស្រីខ្ញុំនេះរឿងប៉ិនណាខ្ញុំអត់មានប្រដិតអីទេរដ្ឋាភិបាលផ្ដល់ឲ្យហើយខ្ញុំខេញវិរៈហ្នឹងមានស្គាល់ខ្ញុំមានស្គាល់មុខឯណាឌីហ្នឹងរសារគាត់ចេះ3ភាសាវិរៈហ្នឹងគាត់ចេះអង់គ្លេសភ្នាក់ហ្នឹងគាត់ចេះចិនហើយរឹតហ្នឹងក៏វាយលឿន មកសិនអញ្ចឹងខ្ញុំមានទៅបានទៅប៉ះពាល់លុយអីក៏ខ្វេមកកៅមានយកលុយពីខ្ញុំទៀតរត់ហ្នឹងក៏យកលុយពីខ្ញុំដែរអត់មានទេអត់ខ្ញុំមានទៅពុកអត់លួយស្អីមកអីអញ្ចឹងទេអញ្ចឹងសុំសម្ដែងការស្មោះត្រង់អញ្ចឹងទេយើងអភិវឌ្ឍត្រូវតែអភិវឌ្ឍមិនអាចបានទេសម័យនេះគឺសម័យរីកចម្រើនប្រជាជនយកមិនមែនបានអីហូបទេទៅហូបអី បាទបានឯហូបអានោះអីក៏ស៊ីដែរទៅហូបអីជ្រើសរើសហូបអីដែលមានរក្សាសុខភាពស្អីដែលទទួលបានបាទខ្ញុំកុំឲ្យច្រើនពេកបាទសូមអរគុណខ្ញុំគិតថាជូន២-3សំណួរទៀតចុះហើយសូមអញ្ជើញមកខាងមុខដើម្បីបន្តគ្នាតែម្ដងសូមសួរតែម្ដងសរុបតែម្ដងថាបាទសូមអញ្ជើញមកកន្លែងសួរតែម្ដងបាទសូមអញ្ជើញខាងនោះបងខាងនោះបាទ